សូមជូនរឿងសែងសូរិយាភាគទី8យុទ្ធនាប្រហោងពស់អស់ព្រោះអ្នកកំឡោះសង្ស័យថាពួកវាគឺជាក្រុមឃាតករដែលតាមប្រមាញ់អ្នកជាប់រហូតនោះហើយទោះជាយុទ្ធនាខ្លាចរឿងវេតបគ្នាយ៉ាងណាក៏អ្នកមិនអាចឲ្យនីឡាមានបញ្ហាដោយសាររឿងផ្ទាល់ខ្លួនរបស់អ្នកបានដែរអ្នករកស្ទើសចុះពីលើឡានទៅទាញដៃនីឡារញ្ជួរក្នុងឡានវិញដោយក្តីបារម្ភណានាងឆាប់បើឡានចេញទៅលឿនឡើងពួកវាសត្វតែពួកខ្មាំងកំភ្លើងទេអ្នកដាំបើឡានមកស្ទាក់ពីក្រោយជាប់ទៀតពួកវាធ្លាប់ត្រូវរបួសពីលើកមុនដោយសារសមុទ្រនៅខ្លាចមិនទាន់បាត់នៅឡើយទើបមិនហ៊ានចូលចិត្តអ្នកកំឡោះគ្រាន់តែចុះពីឡានភ្លាមអ្នកដាំដកកំភ្លើងបាញ់ចម្រុះទៅលើយុទ្ធនានិងនីឡាភ្លាមតែវាបាញ់តម្រង់ជើងព្រោះត្រូវចាប់មាណពឲ្យបានទាំងរស់ចំណែកនីឡាវិញពួកវាមិនខ្វល់ថានាងជានរណាទេបើនៅទឹះមុខទឹះមាត់ត្រូវចាត់ការទាំងអស់យុទ្ធនាគ្មានសល់ពេលសម្រាប់គិតច្រើនឡើយមាណពរញ៉ាំងក្រមុំផ្ដួលទៅក្នុងឡានយកខ្លួនគេទៅពាំងនីឡាជាប់ធ្វើឲ្យជើងរបស់គេត្រូវក្រាបកំភ្លើង3គ្រាប់ផ្ទុំផ្ទូនដួលនៅមួយកន្លែងនីឡាស្រាប់តែចេះភ័យបារម្ភពីគេយ៉ាងខ្លាំងឆោមល្អស្ទុះទៅទាញនរៈចូលក្នុងឡានបាត់ទ្វារជាប់រួចបញ្ឆេះឡានបើកគៀពួកនៃដាំយកច្រកចេញនីឡាបើកឡានសាហាវណាស់ធ្វើឲ្យពួកនៃដាំបះសក់ជ្រងនាំគ្នារត់គេចពីមុខឡានបះដៃបះជើងនីឡាបានច្រកចេញហើយអ្នកបើកឡានចេញពីកន្លែងឡោមព័ទ្ធយ៉ាងលឿនដៃម្ខាងស្រវាយកទូរស័ព្ទមកចុចថតសម្លេងឆាតទៅឪពុករបស់នាងភ្លាមប៉ាប៉ាចាំឲ្យគេមកជួយកូនផងមានមនុស្សស្ទាក់ផ្លូវបាញ់កូននៅផ្លូវចូលទៅកាស៊ីណូរបស់យើងនាយចាប់មាននាវីបើឡានគេចតាមច្រកផ្លូវតូចព្រោះពួកនេះដាំកំពុងនាំគ្នាឡើងឡានបើកដេញតាមក្រោយនាងយ៉ាងប្រកិតយុទ្ធនាក្តោបជើងរបួសដែលមានឈាមហូរចូលកំរាលឡានគេខំមាត់អត់ទ្រាំនឹងការឈឺចាប់ញឹកដាមពេញផ្ទៃមុខស្រស់ស្រីបើឡានបណ្ដាងាកមើលមុខយុទ្ធនាបណ្ដាពេលភ័យបារម្ភខ្លាំងនាងលាក់អារម្មណ៍ខ្លួនឯងលែងចិត្តហើយឈមល្អសួរអ្នកកំឡោះញ័រមាត់សមុទ្រទ្រាំបានឬអត់ហ្នឹងទ្រាំបន្តិចទៅប៉ាខ្ញុំមកជួយយើងឥឡូវហើយមាណពសង្ហាងក់ក្បាលមិនឆ្លើយព្រោះឈឺមុខរបួសខ្លាំងពេកនិយាយលែងចេញលោកមាណពទទួលឆាតរបស់កូនស្រីភ្លាមបារម្ភផងខឹងផងតាក្រុមពួកណាហ៊ានច្បូតពុកមាត់ខ្លាមកប៉ះពាល់កូនស្រីម្ចាស់កាស៊ីណូបែបនេះដៃប៉ោយប៉ែតអ្នកណាមិនស្គាល់ឈ្មោះរបស់លោកហើយមិនស្គាល់កូនស្រីសំណាប់ចិត្តរបស់លោកនោះលោកនុតបញ្ជាអង្គរៈផ្ទាល់ខ្លួនរបស់លោក4នាក់និងពួកសន្តិសុខការពារកាស៊ីណូមួយក្រុមចេញឡាន3ទៅជួយកូនស្រីភ្លាមលោកក៏ទៅជាមួយដែរក្រុមអង្គរៈមកដល់ផ្លូវដែលនីឡាប្រាប់យ៉ាងតន់ចិត្តព្រោះទីនេះជាទឹកដីរបស់ពួកគេស្រាប់ទៅហើយពួកនៃដាំកំពុងដេញតាមឡានរបស់នីឡាស្រាប់តែត្រូវឡានក្រុមសន្តិសុខនិងអង្គរៈស្ទាក់ពីមុខពីក្រោយជាប់ពួកអង្គរៈដកកំភ្លើងបាញ់នៃដាំចម្រុះគ្រាប់ដូចលេខផ្ទុះធ្វើឲ្យផ្អើលអ្នកដំណើរដែលឆ្លងកាត់ទីនេះនាំគ្នារត់គេចប្រសាទលោកមនុស្សខលទៅប្តឹងប៉ូលីសទល់ដានឲ្យមកជាបន្ទាន់ពួកនៃដាំភ័យសោភ្នែកព្រោះមិនស្មានថាពួកវាលួចចំភ្នំភ្លើងយ៉ាងនេះសោះពួកវាធ្លាប់តែតាំងខ្លួនជាជើងខ្លាំងនៅភ្នំពេញកិច្ចផុតពីសំណាញ់ច្បាប់បានរហូតប៉ុន្តែលើកនេះគឺជាថ្ងៃសួយរបស់ពួកវាទៅវិញទេ
ដែលគេគិតស្មានថាម៉ានីឡាគ្រាន់តែជាស្រីធម្មតាធម្មតាម្នាក់នោះថែមកម្លាំងប៉ូលីសទល់ដែរមួយក្រុមទៀតពួកនៃដាំទាំង5នាក់រើខ្លួនលែងរួចទល់ច្រកដោយត្រីជាប់សំណាញ់ត្រូវប៉ូលីសចាប់ខ្លួនបានទាំងអស់គ្មាននរណារត់រួចម្នាក់ទេពួកនៃដាំត្រូវបញ្ជូនទៅទីស្នាក់ការប៉ូលីសទាំងអស់ដើម្បីសួរចម្លើយលោកនុតធ្លាប់ពេជ្រញ៉ឹងសមុទ្រណាស់ព្រោះគេជាមនុស្សអង្អាចធ្លាប់បានជួយជីវិតលោកថែមទៀតការដែលលោកមានទំនាស់រឿងដីធ្លីជាមួយថៅកែថៃហើយគេជួលមនុស្សមកលបបាញ់ប្រហារបំរុងសម្រាប់លោកតែម្ដងពេលនោះសមុទ្រជាអ្នកបើឡានជួលលោកទៅជួបថៅកែថៃគេបង្ក្រាបពួកខ្មាំងកំភ្លើងមិនដល់មួយម៉ោងផងធ្វើឲ្យពួកវាបាក់ស្បាទើបលោកនុតពេញចិត្តប្រគល់តួនាទីប្រធានសន្តិសុខនៅកាស៊ីណូធំរបស់លោកឲ្យសមុទ្រទុកគេជាចំណិតផ្ទាល់របស់លោកប៉ុន្តែដោយសារសមុទ្រមានទំនាស់ចាំលើកូនស្រីសម្រាប់ចិត្តរបស់លោកទើបលោកនុតត្រូវតែបញ្ឈប់ការងារសមុទ្រទាំងសោកស្ដាយឥឡូវឃើញនីឡានៅជាមួយសមុទ្រហើយភ័យបារម្ភពីគេយ៉ាងនេះលោកក៏សប្បាយចិត្តដែរលោកនុតបានបញ្ជូនយុទ្ធនាដែលលោកគិតថាជាសមុទ្រទៅព្យាបាលនៅប្រទេសថៃហើយឲ្យអ្នកបម្រើរបស់លោកទៅជួយមើលថែនីឡាចង់ទៅជួយថែយុទ្ធនាដែរតែលោកនុតមិនយល់ព្រមព្រោះដូចជាមិនសមដែលបណ្ដាយឲ្យកូនក្រមុំទៅមើលថែមនុស្សប្រុសមិនត្រូវជាអ្វីនឹងគ្នាសោះបែបនេះយុទ្ធនាត្រូវបានបញ្ជូនទៅប្រទេសថៃហើយម៉ានីឡាទទួលពាក្យផ្ដាំផ្ញើពីអ្នកកំឡោះយកដំណឹងទៅប្រាប់ឪពុករបស់គេកុំឲ្យគាត់បារម្ភពូសានចង់គាំងបេះដូងពេលដែលដឹងថាយុទ្ធនាត្រូវរបួសទៅព្យាបាលនៅប្រទេសថៃពូសានអកូនីឡាទាំងភ័យរញីរញ័រធីតាអាណិតពូសានពេលនេះនាងទទួលស្គាល់ហើយទឹកចិត្តរបស់ឪពុកម្ដាយចំពោះកូនធំធេងមិនថាអ្នកមានឬអ្នកក្រក្តីស្រឡាញ់ចំពោះកូនគឺមានដូចគ្នាជីវិតមនុស្សមានតម្លៃណាស់ដែលយើងមិនគួរនឹងប្រមាថគ្រាន់តែនីឡាលាត្រឡប់ទៅផ្ទះវិញភ្លាមពូសានរត់ទៅយកទូរស័ព្ទខលទៅសមុទ្រភ្លាមគាត់ជាមនុស្សចាស់បុរាណមិនចេះឆាតមិនចេះផ្ញើសារអ្វីទេប៉ុន្តែតាក់ទងទៅសមុទ្រមិនកាត់សោះធ្វើឲ្យពូសានរត់ទៅភ័យព្រួយទ្វេឡើងសមុទ្រកំពុងលបចូលក្នុងបន្ទប់របស់វីរ៉ាន់គេបានឃើញរ៉ានបើកឡានចេញទៅយ៉ាងប្រញាប់ប្រញាល់មុននេះបន្តិចជាឱកាសល្អដែលគេអាចចូលទៅឆែកក្នុងបន្ទប់វីរ៉ាន់ចាប់តាំងពីពេលវីរ៉ាន់លើកទឹកផ្លែឈើមានដាក់ថ្នាំឲ្យគេផឹកទោះកំហុសនេះធ្លាក់ទៅលើនាងម៉ៃក៏សមុទ្រនៅតែសង្ស័យលើវីរ៉ាន់ដដែលព្រោះគេមិនមែនជាមនុស្សងាយកុហកបោកប្រាស់ទេវីរ៉ាន់ជាមនុស្សដែលគួរឲ្យសង្ស័យជាងគេសមុទ្រគិតថារ៉ាន់អាចនឹងដឹងរឿងយុទ្ធនាមិនមែនជាបងប្រុសបង្កើតរបស់គេហើយមិនចង់ឲ្យយុទ្ធនាមានសិទ្ធិគ្រប់គ្រងទ្រព្យសម្បត្តិក្នុងនាមជាកូនប្រុសច្បងទើបគេត្រូវដកហូតយុទ្ធនាពីផ្លូវរបស់គេដោយវិធីនេះសមុទ្រត្រូវរកផុសតាំងបញ្ជាក់ថាអ្វីដែលគេគិតគឺមិនខុសទេនរៈសង្ហាចូលដល់ក្នុងបន្ទប់វីរ៉ាន់ភ្លាមបើក laptop ឆែកមើល Facebook របស់រ៉ាន់ពីនិតមើលឆាតទំនាក់ទំនងទាំងអស់របស់វីរ៉ាន់ទីបំផុតក៏បានឃើញឆាតរបស់វីរ៉ាន់ដែលបញ្ជាពួកនេដាំឲ្យចាត់ការយុទ្ធនានៅប៉ោយប៉ែតវីរ៉ាន់គឺជាអ្នកបញ្ជាពីក្រោយខ្នងប៉ាត់មែនគេតែងខ្លួនជាបរិសុទ្ធម្នាក់ដើម្បីលាក់បាំងប្រាយឈ្មោះផ្សេងក្នុង Facebook ទំនាក់ទំនងជាមួយក្រុមនេដាំសម្បត្តិបញ្ញាប់យកទូរស័ព្ទថតឆាតរបស់វីរ៉ាន់ទុករួចចេញពីបន្ទប់រ៉ាន់យ៉ាងលឿនព្រោះគេបារម្ភពីបងប្រុសបាទ
វីរ័នបញ្ជាឲ្យនីដាំចាត់ការឲ្យបងប្រុសច្បាស់ជាមានគ្រោះថ្នាក់មិនខានលោកវណ្ណៈចេញពីបន្ទប់ក្បែរនោះទាន់ពេលសមុទ្រចេញពីក្នុងបន្ទប់វីរ័នលោកវណ្ណៈកិច្ចកំបាំងក្រោយសសរលបមើលសមុទ្រគ្រាន់តែឃើញសមុទ្របើកឡានចេញទៅក្រៅផុតពីមាត់របងវណ្ណៈយកទូរស័ព្ទមកចុចយ៉ាងលឿនលោកវណ្ណៈឆាតទៅវីរ័នប៉ុន្តែគេមិនទាន់ឃើញបើកឆាតមើលធ្វើឲ្យលោកវណ្ណៈអន្ទះសានណាក៏ចុចទូរស័ព្ទខលម្ដងតែវីរ័នមិនលើកទូរស័ព្ទទៀតធ្វើឲ្យលោកវណ្ណៈមិនអស់ចិត្តទៅយកឡានបើកចេញទៅដោយខ្លួនឯងមិនឲ្យសូហ្វជូនទៅទេវីរ័នមិនបានមើលឆាតហើយក៏មិនទទួលទូរស័ព្ទព្រោះពេលនេះគេកំពុងបើកឡាននៅតាមផ្លូវហើយមានរស្មីអង្គុយក្បែរវីរ័នពេញចិត្តលើរស្មីព្រោះនាងជានារីទី1ដែលធ្វើឲ្យវីរ័នចង់រៀបការគេជាមនុស្សចង់ឈ្នះគ្រប់យ៉ាងគេមិនព្រមឲ្យយុទ្ធនារៀបការមានសេចក្តីសុខដាច់ខាតវីរ័នទើបតែដឹងថាយុទ្ធនាមិនមែនជាបងបង្កើតពេលដែលលោកយុទ្ធប្រគល់សិទ្ធិគ្រប់គ្រងក្រុមហ៊ុនទាំងអស់ឲ្យយុទ្ធនាហើយលោកវណ្ណៈអអន់ចិត្តទើបលោកវណ្ណៈប្រាប់ការពិតឲ្យវីរ័នដឹងថារ៉ាន់ជាកូនរបស់លោកដោយសារភរិយាលោកយុទ្ធមានជំងឺខ្សោយបេះដូងមិនអាចមានកូនបានលោកនឹងភរិយាបានសំយុទ្ធនាមកចិញ្ចឹមលោកវណ្ណៈឃើញដូច្នេះក៏ប្រគល់វីរ័នឲ្យធ្វើជាកូនម្នាក់ទៀតព្រោះលោកសង្ឃឹមថាលោកយុទ្ធនឹងគិតគូរស្រឡាញ់កូនប្រុសលោកដែលជាក្មួយបង្កើតជាងយុទ្ធនាដែលគ្មានជាប់សាច់ឈាមទាល់តែសោះប៉ុន្តែឃើញលោកយុទ្ធស្រឡាញ់យុទ្ធនារហូតដល់ប្រគល់អ្វីៗគ្រប់យ៉ាងឲ្យយុទ្ធនាទើបលោកក្បត់ពាក្យសន្យាជាមួយលោកយុទ្ធហើយប្រាប់ការពិតឲ្យរ៉ានដឹងដើម្បីឲ្យគេភ្ញាក់ខ្លួនឆាប់ដើរសบายចាយវាចាស់ជាអត្រាយោហើយត្រូវក្តោបយកទ្រព្យសម្បត្តិទាំងអស់មិនអាចឲ្យធ្លាក់លើដៃយុទ្ធនាទេវីរ័នកំពុងពេញចិត្តរស្មីស្រាប់ផងពេលដឹងថាយុទ្ធនាមិនមែនបងបង្កើតគេគោរពវិធីចាត់ការយុទ្ធនាមិនឲ្យបានភ្ជាប់ពាក្យជាមួយរស្មីលោកវណ្ណៈដឹងថាយុទ្ធនាមានប្អូនភ្លោះប៉ុន្តែមិនធ្លាប់បានជួបសមុទ្រទេមានកូនភ្លោះខ្លះក៏មុខមិនដូចគ្នារហូតចាប់ច្រឡំយ៉ាងនេះដែរតែពួកគេមិនចាប់ភ្លឹកថាសមុទ្របន្លំខ្លួនជាយុទ្ធនាពេលនីដាំប្រាប់ថាឃើញយុទ្ធនានៅប៉ោយប៉ែតវីរ័នគិតថាអាចជាបងប្អូនភ្លោះរបស់យុទ្ធនាប៉ុន្តែគេចាំបាច់ត្រូវចាត់ការជៀសវាងធ្លាត់ធ្លោយព្រោះបើពួកគេមានមុខដូចគ្នាត្រូវចាត់ការទាំងពីរតែម្ដងមិនអាចលើកលែងនរណាម្នាក់ទេមុននេះវីរ័នតាក់ទងទៅពួកនីដាំមិនបានគេសង្ស័យថាមានរឿងមិនស្រួលហើយតែគេប្រញាប់មកកុហករស្មីនាំនាងចេញទៅជាមួយបើមានរឿងមិនល្អកើតឡើងគេនឹងនាំរស្មីឆ្លងដែនទៅជាមួយគ្នាតែម្ដងវីរ័នប្រាប់នាងក្រមុំថាយុទ្ធនាឲ្យគេមិននាំរស្មីទៅជួបគេរងចាំរស្មីនៅលើកោះរងហើយរស្មីត្រូវចេញទៅស្ងាត់ស្ងាត់កុំឲ្យបែកការខ្លាចក្រែងពួកជនទុច្ចរិតតាមទៅសម្លាប់ទៀតស្រស់ស្រីជឿវីរ័នទាំងស្រុងប្រយល់ថាពួកគេជាបងប្អូននឹងគ្នារ៉ាន់ប្រាប់ថាយុទ្ធនាចង់គេចខ្លួនចេញពីគ្នាមួយរយៈគេខ្លាចមានគ្រោះថ្នាក់ទើបមិនមកទទួលរស្មីដោយផ្ទាល់ចាំទៅដល់កោះសិនចាំតាក់ទងប្រាប់ដំណឹងមកឪពុកម្ដាយរបស់នាងសមុទ្រក៏ចង់ទៅជួបរស្មីប្រាប់ពីគំនិតអាក្រក់របស់វីរ័នដែរនរសង្ហាកំពុងបើកឡានយ៉ាងលឿនមកដល់ផ្លូវចូលទៅផ្ទះស្រស់ធីតាស្រាប់តែឃើញនាងជិះឡានជាមួយវីរ័នហើយរ៉ាន់កំពុងបើកឡានតម្រង់ទៅផ្លូវក្រុងព្រះសីហនុសមុទ្របារម្ភណាស់គេមិនលងងងរហូតដល់មិនដឹងថារ៉ាន់កំពុងគិតអ្វីជាមួយរស្មីនោះទេ
អ្នកកំឡោះប្រញាប់បើកឡានតាមវិរានពីចម្ងាយចង់ដឹងថារ៉ានកំពុងមានកម្រោងការអ្វីបន្តទៀតហើយមាននប់ក៏ចង់ឆ្លៀតឱកាសឲ្យវិរានបង្ហាញមុខមាត់ពិតនៅពេលនេះដែររ៉ាននឹងរស្មីបានមកដល់ក្រុងបសៃអនុរួចជិះអូបឆ្លងទៅកោះរុងវិរានមានផ្ទះកំសាន្តផ្ទាល់ខ្លួនមួយនៅចុងកោះដាច់ឆ្ងាយពីគេសម្រាប់នាំស្រីស្នេហ៍ដែលគេតាក់ទងបានថ្មីថ្មីមកក្រេបចានទឹកខ្មុំនៅទីនេះផ្ទះតូចតែរៀបចំស្អាតពត់ទៅដោយបង្អួចកញ្ចក់ជុំវិញជាកញ្ចក់មិនអាចមើលឃើញដល់ខាងក្នុងហើយសំឡេងក៏មិនអាចឮមកខាងក្រៅវិរានជាកំឡោះព្រានដៃរហ័សគេត្រៀមទីនេះធ្វើជាទីតាំងបេះផ្កាដូរពណ៌ស្រាប់ទៅហើយចូលដល់ក្នុងផ្ទះមិនឃើញសមុទ្រឈមល្អនឹកឆ្ងល់មិនអស់ចិត្តពេលធ្វើដំណើរតាមផ្លូវរស្មីចង់ឆាតតាក់ទងជាមួយសមុទ្រដែរតែវិរានប្រាប់ថាមិនចាំបាច់ទេចាំជួបបងធំយកតែម្ដងតែមាននាវីយល់ថារ៉ាន់មិនបានដឹងថាបងធំពេលនេះជាសមុទ្រដែលពួកគេអាចការពារខ្លួនបានទើបគេប្រុងប្រយ័ត្នបែបនេះនាងក្រមុំក៏មិនដ ாய் តាមគេទៅធីតាសោភាងាករកមើលសមុទ្រដែលងឿងឆ្ងល់រ៉ាន់ឯណាបងនេះវិរានធ្វើជាងាកឆ្វេងស្ដាំរួចអង្គុយនៅបន្ទប់ខាងស្ដាំដៃអូបងធំប្រហែលជានៅក្នុងបន្ទប់គេងលក់បាត់ទៅហើយក៏មិនដឹងបានជាមិនដឹងថាយើងមកដល់ធីតាដើរសំដៅទៅបន្ទប់យ៉ាងលឿនវិរានញញឹមស្រស់លំអំផ្កាសួរថ្ងៃនេះប្រកាសជាកិច្ចមិនផុតពីដៃគេទេមនុស្សស្រីបើបងកាយហើយចង់មិនចង់ក៏នាងមិនអាចរៀបការជាមួយយុទ្ធនាបានដែរសម្រាប់វិរានដែលគេយកមិនបានអ្នកដតីក៏មិនអាចយកបានដូចគ្នាសំឡេងបិទទ្វារធ្វើឲ្យទុយតន់ភ្ញាក់ព្រឺតរកតែងាកខ្លួនមិនទាន់ស្រាប់តែដៃវិរានក៏សោបកាយនាងជាប់ណានគេឈ្ងោកច្រមុះយ៉ាងគៀកមករត់ធ្ពាល់ផុសផង់យ៉ាងប្រហើនស្មីបងស្រឡាញ់អូនស្រឡាញ់ណាស់ទៀតផងកុំរៀបការជាមួយយុទ្ធនាធ្វើអីគេមិនមែនជាខ្លួនបង្កើតរបស់ប៉ាបងទេគេគ្មានសិទ្ធិនឹងទទួលមរតកគ្រួសារបងឡើយគេគ្រាន់តែជាកូនអ្នកក្ររហាមដែលប៉ាសមុខចិញ្ចឹមមនុស្សដូចជាគេមិនស័ក្តិសមនឹងអូនទេប្រុសដែលសមជាមួយអូនគឺបងឯនេះទេខ្មាស់ផងខឹងផងឈោមល្អខំប្រឹងបំរះចេញពីដៃវិរានអស់មួយទំហឹងប្រហើនរ៉ាន់គ្មានសិទ្ធិមកជ្រើសរើសជំនួសខ្ញុំថាអ្នកណាសមអ្នកណាមិនសមទេរ៉ាន់ក៏ហក់ខ្ញុំឲ្យមកទីនេះមែនទេឆាប់នាំខ្ញុំទៅផ្ទះវិញភ្លាមបើមិនចង់អាក្រក់រហូតដល់មើលមុខគ្នាមិនចាំនោះរ៉ាន់ក្តោបកាយស្រស់ស្រីយ៉ាងណែនផ្អឹបមកលើទ្រូងគេដោយកម្លាំងដៃប្រុសខ្លាំងក្លាទឹកមុខម៉ងម៉ាត់គួរឲ្យខ្លាចបើបងខ្លាចត្រឹមរឿងមើលមុខគ្នាមិនចាំនោះស្មានថាបងហ៊ាននាំស្មីមកដល់ទីនេះហេបងគ្មានថ្ងៃឲ្យអូនទៅយុទ្ធនាទេគេគ្មានសិទ្ធិលើអ្វីៗគ្រប់យ៉ាងដែលបងចង់បានដាច់ខាតមិនថាមរតកឬក៏រូបអូនឈោមល្អបើផ្នែកធំធំអីចឹងគឺរ៉ាន់មែនទេដែលប្រើគេឲ្យតាមសម្លាប់បងនេះហើយចាប់ខ្លួនខ្ញុំរហូតនោះមែនហើយបងមិនត្រូវការរស់រួមលោកនេះជាមួយគេទេបើមានបងគឺត្រូវតែគ្មានគេបងគ្រាន់តែចង់ចាប់ខ្លួនអូនដើម្បីតែជួយអូនឲ្យប៉ាម៉ាក់អូនពេញចិត្តបងវិញប៉ុន្តែយុទ្ធនារំខានបងរហូតឲ្យបងធ្វើអ្វីក៏មិនបានសម្រេចវាប្រៀបដូចក្របខ្សាច់នៅក្នុងភ្នែកបើមិនយកចេញធ្វើម៉េចបងអាចរស់នៅសុខស្រួលបានរស្មីហោះចិត្តសមុទ្រសង្ស័យមិនខុសមែនពិតជាដង្កើចេញពីសាច់ស្រស់
ស្រីមិនស្មានសោះថាវីរានដឹងការពិតរឿងយុទ្ធនាជាកូនចិញ្ចឹមហើយមានគំនិតស្អប់យុទ្ធនាដល់ថ្នាក់នេះចិត្តលោភលន់របស់មនុស្សធ្វើឲ្យគេហ៊ានសម្លាប់ជីវិតអ្នកដទៃគ្មានញញើតណៃគេមិនគិតថាបាបកម្មពិតជាមានប្រកបមែនអ្នកសាងបាបប្រមែងទទួលផលបាបជៀសមិនផុតឡើយធីតាសរភេឆ្លៀនឱកាសវីរានរវល់តែនិយាយភ្លេចខ្លួនច្រានគេចេញអស់ទំហឹងរួចរត់ចេញទៅបើកទ្វារបន្ទប់ប៉ុន្តែវីរានរហ័សណាស់ខ្ទប់ទ្វារជាប់រួចចាប់បីរស្មីយកតបោះលើពូកទាំងចិត្តពុកកញ្ជ្រោយ៉ាងខ្លាំងខណៈនេះសំបីតែមួយនាទីក៏គេមិនអាចទ្រាំបានដែរភ្លើងស្នែកំពុងដុតរលទ្រង់គេយ៉ាងសន្ធោសន្ធៅទៅហើយគេដឹងតែម្យ៉ាងគឺបេះផ្កាមួយទងនេះឲ្យបានទោះប្រើវិធីណាក៏ដោយឈមល្អភ័យចង់លុះប្រលឹងពេលដែលអស់សង្ឃឹមខ្លាំងបំផុតអ្នកដែលធ្វើឲ្យរស្មីនឹកដល់មុនគេបង្អស់គឺសមុទ្រមិនមែនយុទ្ធនាទេមានវាគិតថាពេលនេះមិនមានសមុទ្រនៅក្បែរនាងគេប្រកាសជាមិនឲ្យនរណាម្នាក់ប្រមាថមើលងាយនាងបានឡើយនឹកឃើញសមុទ្រភ្លាមនរនាតស្រែកហៅឈ្មោះគេខ្លាំងខ្លាំងសមុទ្រជឿខ្ញុំផងជឿខ្ញុំផងវីរានភាំងបន្តិចដែរព្រោះមិនដឹងថារស្មីហៅរកនរណារំពេចនោះកណ្ដាប់ដៃដៃថែបដរបស់សមុទ្រចាប់ក្របុយកអាវវីរានកន្ត្រាក់ហើយបោកខ្ទប់ទៅនឹងជញ្ជាំងអស់ទំហឹងធ្វើឲ្យវីរានស្រងល់អស់បន្តិចដែរព្រោះមិនបានដឹងខ្លួនមុននាងក្រមុំឃើញសមុទ្រស្ថិតនៅចំពោះមុខនាងជ្រងោដោយទេពនិមិត្តនាងត្រីអរពេចស្ទុះទៅអបគេជាប់ទាំងទឹកភ្នែករលិញរលងវេជ្ជាទាំងក្តុកក្តួលសមុទ្រកំឡោះសង្ហាតបតិចតិចក្បែរត្រជាស្រស់ស្រីខ្ញុំមិនដែលភ្លេចពាក្យសន្យាទេវីរានមិនមែនជាមនុស្សដំឡូងមូលទេណាគេជាមនុស្សដែលលែងច្រានស្គាល់ច្រានពួកកែល្បិចការពារខ្លួនជួយចិត្តធ្វើខ្លួនជាជាងខ្លាំងមិនចាញ់សមុទ្រទេពេលនេះគេផ្លាត់ស្នៀតដោយសារតែមិនបានត្រៀមខ្លួនប៉ុណ្ណោះរ៉ានឃើញសមុទ្ររវល់តែនិយាយជាមួយរស្មីក៏ដកកំភ្លើងនឹងគេទុកការពារខ្លួននៅថតតុកក្បាលដំណេកមកបាញ់តម្រង់សមុទ្រភ្លាមសមុទ្រអបរស្មីរមៀលកិច្ចទៅក្រោយទូធំជាប់ជញ្ជាំងរួចហូតកូនកំបិតស្នៀតរបស់គេគប់សំដៅដៃវីរានតែវីរានក៏រហ័សណាស់ដែរគេបន្ទាបដៃផត់ពីកំបិតសមុទ្ររួចហក់ចូលគៀកខ្លួនសមុទ្រទាត់សម្រុកចំចុងដង្ហើមនរៈសង្ហាមិនឲ្យកិច្ចដៃតន់ពួកគេទាំងពីរសុទ្ធតែពូកែរឿងប្រយុទ្ធដូចគ្នាគ្មាននរណាព្រមចាញ់នរណាទេម្នាក់ម្នាក់គិតតែដាល់សន្ធាប់ទៅវិញទៅមកចង់បង្ក្រាបគូប្រយុទ្ធក្នុងពេលដ៏ខ្លីរស្មីកិច្ចរកកន្លែងពូនឆ្ងាយពីពួកគេព្រោះខ្លាចទឹះដៃទឹះជើងសមុទ្រនាំឲ្យគេបារម្ភពីនាងហើយអារម្មណ៍មិនមូលល្អគណៈនោះស្រាប់តែលោកវណ្ណៈនាំក្រុមអ្នកលេង4នាក់ចូលមកដល់ល្មមព្រោះលោកវណ្ណៈក៏បានបើកឡានតាមពីក្រោយសមុទ្រជាប់រហូតដែរលោកដឹងថាវីរានធ្វើឲ្យបែកការហើយទៅខលតាក់ទងពួកដៃឆៅមួយក្រុមនេះឲ្យមកចាត់ការយុទ្ធនាតែម្ដងព្រោះមិនដៃមិនដែរបណ្ដោយទៀតទេវីរានត្រេកអរណាស់ពេលឃើញពួកបង្កើតនាំមនុស្សមកជួយពួកស្ទាវពាត់បែកសមុទ្រពីមុខពីក្រោយ1ទល់នឹង5ទោះសមុទ្រពូកែយ៉ាងណាក៏រើខ្លួនលែងរួចហើយវីរានឆ្លៀនឱកាសពេលសមុទ្រកំពុងជាប់ដៃក៏រើកូនកំបិតរបស់សមុទ្រចាក់មាណិបសង្ហាពីក្រោយខ្នងកប់ពាក់កណ្ដាលដងតែម្ដងកំបិតរបស់សមុទ្រស្ដាងហើយមុតណាស់ឈាមហូរជោកខ្លួនមាណិបមួយរំពេចវីរានចាប់ដកកំបិតហើយចាក់ថែមទៀតមិនដកដៃធ្វើឲ្យសមុទ្រដួលក្រឹប
ឈាមហូរចេញពីមុខរបួសផងពីមាត់ផងរស្មីផៃស្លុតចង់ខាងបេះដូងនាងក្រមុំរត់ចេញពីកន្លែងពូនមកអបសមុទ្រជាប់យំផងស្រែកផងសមុទ្ររ៉ាន់មិនក៏ចិត្តសាហាវយ៉ាងនេះ